ការធ្វើបងរំលោះ100%តែម្ដងបាទកង់3ថ្មីកោះកេះខ្លាញ់គោសេរ៉ូម៉ាយឆ្នាំ2025។ សូមគោរពលោកនាយកបាទលោកនាយកខ្ញុំមានសំណួរមួយចង់សួរលោកនាយកថាខ្ញុំឮថានៅចុងឆ្នាំ2025នេះហាងកង់3បណ្ឌិតយើងនេះមានសេវាកម្មផ្ដល់ការរំលោះសុទ្ធរហូតទៅដល់100%ទៅលើកង់3ថ្មីអញ្ចឹងសូមឲ្យលោកនាយកជួយបកស្រាយឲ្យលម្អិតនៅកន្លែងនេះបន្តិចបាទសូមអរគុណ ជំរាបសួរបាទអរគុណនៅសំណួរដ៏មានសារៈសំខាន់នេះបាទនៅចុងឆ្នាំ2025នេះយើងមានកម្មវិធីពិសេសគឺពាក់ព័ន្ធទៅនឹងការធ្វើបងរំលោះ100%តែម្ដងបាទកង់3ថ្មីកោះកេះខ្លាញ់គោសេរ៉ូម៉ាយឆ្នាំ2025ខ្ញុំសូមណែនាំលក្ខណៈសម្បត្តិពិសេសខ្លះៗអំពីកង់3 AP City NXT Plus ឆ្នាំ2025 1 Brand name និងបច្ចេកវិទ្យារបស់ប្រទេសអ៊ីតាលីរចនាបថស្រស់ស្អាត2កម្លាំងម៉ាស៊ីនខ្លាំង 230 cc ប្រើប្រព័ន្ធបេនស៊ីហ្គាសតិចសន្សំសំចៃខ្ពស់100គីឡូម៉ែត្រត្រឹមតែ3លីត្រប៉ុណ្ណោះ3ជើងក្រោមរាងបែបស្លាបប្រជាវធន់រឹងមាំបត់បែននិងទប់លំនឹងបានល្អ4តួកង់3សាច់ដែកក្រាស់រឹងមាំមិនងាយច្រេះសុវត្ថិភាពខ្ពស់ក្នុងការធ្វើដំណើរ5ផាសុខភាពល្អងាយស្រួលបើកបររត់ផ្លូវឆ្ងាយមិនធ្លាក់ល្បឿន6គ្រឿងបន្លាស់សុទ្ធ original គុណភាពខ្ពស់ពីរោងចក្រផ្ទាល់តែម្ដង បាទសូមអរគុណលោកនាយកសម្រាប់ការបកស្រាយយ៉ាងបោះបាយបាទជាចុងក្រោយតើលោកនាយកមានអីបន្ថែមសម្រាប់ប្រិយមិត្តដែលគាត់កំពុងតែស្វែងរកកង់3សម្រាប់ការប្រើប្រាស់នេះបាទសូមអរ ដូច គុណ នេះប្រសិនណាជាពុកម៉ែបងប្អូនទាំងអស់ចង់បានកង់3ស្អាតធន់រឹងមាំនិងសន្សំសំចៃខ្ពស់អាចអញ្ជើញមកមើលនិងបើកបរសាកល្បងបាននៅហាងកង់3ប្រណិតដែលមានទីតាំងស្ថិតនៅលើផ្លូវវែងស្រេងទល់មុខនឹងធនាគារវឌ្ឍនៈសម្រាប់ព័ត៌មានលម្អិតបន្ថែមបងប្អូនអតិថិជនទាំងអស់អាច comment ក្នុង page ខាងក្រោមឬទំនាក់ទំនងតាម Telegram លេខ